យបាទខ្ញុំបានធ្វើការឯកឧត្តមបានធ្វើការជាមន្ត្រីរាជការសូមឲ្យទទួលបានយុបានសាមានតនន្តរៈសភិពងខ្ពស់ចាប់ពីពេលនេះតរៀងទៅឱកាសអហង្រីខ្ញុំសូមគោរពអញ្ជើញនៅដួង